បាទស្អាតទេពុកម៉ែបងប្អូនបាទនេះស្អាតមែនតែនពុកម៉ែបងប្អូនបាទព្រះវិស្ណុបាទពុកម៉ែបងប្អូនឆ្ងល់ហើយបាទនេះថ្មអីជាងស្អាតម៉េះបាទនេះគឺប្រភេទថ្មកមួនអឺថ្មត្បូងពុកម៉ែបងប្អូនបាទគឺលេខ1ពុកម៉ែបងប្អូននេះពុកម៉ែបងប្អូនចាំមើលខ្ញុំចាំងជូនជូនពុកម៉ែបងប្អូនមើលបាទគឺស្អាតមែនតែននេះបងពុកម៉ែបងប្អូនឃើញទេបាទដូចកាច់ចឹងពុកម៉ែបងប្អូននិយាយរួមទៅបើចឹងគេហៅកាច់ខ្មែរយើងហៅថ្មត្បូងបាទត្បូងខៀវបើចឹងគេហៅកាច់អញ្ចឹងខ្មែរយើងហៅមិនដែរសំខាន់លើពុកម៉ែបងប្អូនបាទព្រោះនេះគឺរបស់ភ្ញៀវដែលគាត់កំងបាទសាច់ស្អាតថាពុកម៉ែបងប្អូនឃើញទេបាទនេះហើយទឹកដៃពុកម៉ែបងប្អូនឃើញទេបាទគឺដាក់មកស្អាតជូនពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនបាច់បរំថាជាងឆ្លាក់ទៅស្ទើខ្នាតស្ទើអីបាទគឺយើងវាស់ខ្នាតអីត្រឹមត្រូវពុកម៉ែបងប្អូនណាបាទនេះស្អាតមែនតើពុកម៉ែបងប្អូនហើយបាទហើយអរគុណសម្រាប់ការជួយ like share បាទជួយគាំទ្រស្នាដៃកូនខ្មែរពុកម៉ែបងប្អូនបាទមានតែពុកម៉ែបងប្អូនទេដែលជួយគាំទ្រស្នាដៃកូនខ្មែរយើងបាទបាទពុកម៉ែបងប្អូនអត់ជួយ like ជួយ share ទេគឺអស់ហើយបាទទឹកដៃកូនខ្មែរយើងបាទជួយផ្សព្វផ្សាយនៅអរិយធម៌វប្បធម៌ដូនតាខ្មែរយើងពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនដែលគាត់មានប្រភេទត្បូងបាទចង់ឆ្លាក់ជាទេវៈបាទរចនាបថប្រពុតបាទគឺគ្រប់សម័យកាលគឺគ្រប់ម៉ូដណាពុកម៉ែបងប្អូនណាបាទអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនជួយ like share និងជួយ follow page ថ្មីជាងចម្រាក់ប្រម៉ែនេះខ្ញុំបាទទាំងអស់គ្នាទាំង channel YouTube TikTok និង page ជាងចម្រាក់ប្រម៉ែនេះបាទខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ